រីណែវិជុំរ៉ែរ៉ែខែសង្ក្រាន្តចូលឆ្នាំចាំទេណែយើងធ្លាប់ចំណាំហំស៊ីជៀងរួមក្រុមដល់ចូលឆ្នាំថ្មីយើងណែអ្នកស្រែចំការហាលយមួយយ៉ាងតែតែគុំទៀងមើលវាខ្ញុំអ្នកស្រែព្រោះយើងជាខ្មែរក្រុងស្រែដូចតែគ្នាលឿនឡើងលឿនឡើងសាច់អាំងនៅភ្លើងក្លិនឈ្ងុយអស់ចាណែអារិតឯងមិនទៅទីស្រាអាជួយអារាមិចមិនទៅដឹកធុងបាំងអូនណែប្រពន្ធណែសុំពីម្ដងហើយកុំមកអញញ៉េអញញ៉ៃរំវងណែ2023សប្បាយបីថ្ងៃទៅធ្វើការវិញហើយបាយនៅជុំពូម៉ាក់ផ្អារឿងសែតរឿងជុំតែកុំភ្លេចថាគេក៏ត្រូវធ្វើបុណ្យទៅព្រះរស់មុនរួចទៅវត្តបន្តទៀតតែកុំភ្លេចថាយើងត្រូវធ្វើបុណ្យធ្វើបុណ្យរួចហើយរួមនៅវត្តបន្តទៀតរំមានទាហើយណាអាចាមានស្រាអាចជួយអារាអ្នករ៉ាប់រងរឿងចំភៅអាសាលស្វឹងយំគុយរអ៊ូងៅងៅអាផាតបាននៅប្រពន្ធវាសែងទៅផ្ទះអារឹកបកែញ៉ែដាក់ស្នែម៉ាយម៉ាយអាវេតវាសបាយវាវក់នឹងជ្រៀងធុងបាសអាយកត្រឹមត្រូវកាន់កែវទៅជុលចាស់ចាស់រួចស្វឹងទៅផ្ទះត្រូវបានគេអូសមកវិញរីណែវិជុំរ៉ែរ៉ែខែសង្ក្រាន្តចូលឆ្នាំចាំទេណែយើងធ្លាប់ចំណាំហំស៊ីជៀងរួមក្រុមដល់ចូលឆ្នាំថ្មីយើងណែអ្នកស្រែចំការហាលយមួយយ៉ាងតែតែគុំទៀងមើលវាខ្ញុំអ្នកស្រែព្រោះយើងជាខ្មែរក្រុងស្រែដូចតែគ្នាលឿនឡើងលឿនឡើងសាច់អាំងនៅភ្លើងក្លិនឈ្ងុយអស់ចាណែអារិតឯងមិនទៅទីស្រាអាជួយអារាមិចមិនទៅដឹកធុងបាំងអូនណែប្រពន្ធណែសុំពីម្ដងហើយកុំមកអញញ៉េអញញ៉ៃរំវងណែ2023សប្បាយបីថ្ងៃទៅធ្វើការវិញហើយបាយនៅជុំពូម៉ាក់ផ្អារឿងសែតរឿងជុំតែកុំភ្លេចថាគេក៏ត្រូវធ្វើបុណ្យទៅព្រះរស់មុនរួចទៅវត្តបន្តទៀតតែកុំភ្លេចថាយើងត្រូវធ្វើបុណ្យធ្វើបុណ្យរួចហើយរួមនៅវត្តបន្តទៀតរំមានទាហើយណាអាចាមានស្រាអាចជួយអារាអ្នករ៉ាប់រងរឿងចំភៅអាសាលស្វឹងយំគុយរអ៊ូងៅងៅអាផាតបាននៅប្រពន្ធវាសែងទៅផ្ទះ
អរិទ្ធបកែញ៉ែដាក់ស្នែម៉ាយម៉ាយអាវេតវាសបាយវាវក់នឹងជាងធុងបាសអាយត់ត្រឹមត្រូវកាន់កែវទៅជុលចាស់ចាស់រួចសវឹងទៅផ្ទះត្រូវបានគេអូសមកវិញរំហ៊ុននិងមជ្ឈមណ្ឌលត្រីក្រហមអ្នកជំនាញជាបាមុខកើតមុន